សូមទោសតអស់គ្នាម្ដងទៀតផងណាដែលអាចបានមកធ្វើវីដេអូដែលតអស់គ្នាមើលប៉ុន្តែចង់ប្រាប់ថាអញ្ចេះគឺយ៉ាងណាក៏ដោយជាពាក់វីដេអូនៅជប៉ុនគឺនៅតែជាពាក់អញ្ចឹងមកធ្វើវីដេអូនេះតអស់វិញអ្នកនរគ្នាមើលអំពីដំណើរកំសាន្តរបស់ពួកយើងពីការនៅលើយន្តហោះយ៉ាប៉េម៉ាម៉ៅទៅទៅប្រទេសជប៉ុនហ្នឹងអូខេឥឡូវនេះយើងកំពុងស្ថិតនៅលើយន្តហោះនៃប្រទេសកូរ៉េយើងបានចង់មកដល់ប្រទេសកូរ៉េភ្លាមគឺយើងបានធ្វើដំណើរថ្មើរជើងដើរទៅ transit ជាមួយនៅយន្តហោះមួយទៀតប៉ុន្តែមុននឹង transit គឺយើងបានមានការ delay រហូតដល់ទៅ3ម៉ោងទៅយើងបានទៅដល់ឡើងទៅលើយន្តហោះដែលយើងត្រូវទៅកាន់ប្រទេសជប៉ុនឥឡូវនេះគឺយើងបានឡើងមកដល់លើយន្តហោះដែលយើងត្រូវទៅកាន់ប្រទេសជប៉ុនហើយគឺយើងខ្ញុំជិះ airline asia ណែហើយប៉ាក៏កំពុងតាមចង់មកថតវីដេអូវាយបាក់ពេញយន្តហោះចឹងទៅព្រោះថាបើសិនជាអត់ឈៀតពេលថតទេគឺច្បាស់ជាអត់មានវីដេអូសម្រាប់ចែកជូនបងប្អូនទាំងអស់គ្នាឯងអញ្ចឹងបងប្អូនទាំងអស់គ្នាអាចមើលជាមួយសកម្មភាពដែលមមោនិងមមីប៉ាធ្វើអីគេខ្លះនៅលើយន្តហោះនឹងវាងាយស្រួលដែរសម្រាប់ថាពួកយើងគឺបានទិញនៅយន្តហោះ business class ដែរងាយស្រួលនៅក្នុងការឲ្យយើងគេងចាស់ណាមុនធ្វើដំណើរពីប្រទេសកូរ៉េទៅកាន់ប្រទេសជប៉ុនអាចប្រើរយៈពេលពី5ទៅ6ម៉ោងដែរអញ្ចឹងណាបើយើងបូកទាំងការ delay ជាមួយនឹងការជិះពីខ្មែរមកដល់កូរ៉េមកជប៉ុននឹងគឺចូលរយៈពេលជិត10ម៉ោងប៉ុន្តែគឺងាយស្រួលដែរដែលយើងអាចដាក់កៅអីដែលគេងបានអីបានអញ្ចឹងទៅហេតុម្ល៉េះកៅអីហ្នឹងក៏វាថ្លៃគួរនឹង2គួរនឹង3ជាមួយនឹងកៅអីធម្មតាដែរហើយគឺយើងបានចុះមកដល់ប្រទេសជប៉ុនហើយដំបូងឡើយគឺយើងចេញពី airport ប៉ុន្តែមើលមុំហូតេលតាម្នាក់ឯងគឺថាអត់ចាំបាច់មានអ្នកណាគេជួយគេហ្មងគឺគេអាចមើលថែខ្លួនឯងបានហើយហើយបន្ទាប់មកគឺវ៉ាលីរបស់ពួកយើងអ្នកទាំងអស់គ្នាដឹងអត់ថាយើងមានរហូតដល់ទៅ12វ៉ាលីគ្នាតែ4នាក់ឯងតែដល់មានរហូតដល់ទៅ12វ៉ាលីអ្នកខ្លះក៏សួរខ្ញុំថាចេះបងអីមកហ្នឹងគឺមកតាមធួរមែនយ៉ាងអ្នកទាំងអស់គ្នាគឺខ្ញុំមកជាលក្ខណៈ family ខ្ញុំជាក្រុមធំហ្មងនឹងមិត្តភ័ក្តិបងប្អូនគឺយើងមកជាធួរប៉ុន្តែជាធួរហ្នឹងគឺយើងអត់យកកាយពីខ្មែរមកទេគឺយើងជិះដោយខ្លួនឯងឡើងយន្តហោះដោយខ្លួនឯងរហូតមកដល់ប្រទេសជប៉ុនទើបយើងហៅកាយនៅប្រទេសជប៉ុនតែម្ដងតែសម្រាប់បងបងដែលគាត់ដឹងថាតើការជិះយន្តហោះត្រូវធ្វើរបៀបម៉េចធ្វើដំណើរដល់របៀបម៉េចទេអូខេខ្ញុំរីខមែនដែរគាត់អាចម៉ៅធួជាកញ្ចប់ធម្មតាហើយយកកាយពីខ្មែរមកហើយកាយនៅជប៉ុនផ្ទាល់ទៀតអញ្ចឹងបានយើងមានកាយពីរហើយអ្នកខ្លះក៏អត់ចេះភាសាអញ្ចឹងក៏សាប់អង្គភាសាអង់គ្លេសស្ឹកបានគេគាត់អាចយកកាយខ្មែរមកទៅដើម្បីគាត់ជួយបកប្រែយើងពីកាយជប៉ុនដែរអញ្ចឹងណាអញ្ចឹងចំណុចទី1ដែលពួកយើងចោះចត់ហ្នឹងគឺជាកន្លែងញ៉ាំបាយឯកឡើងគឺថាគេបានជូនយើងមកកន្លែងដែលយើងស្លេចហើយស្រាប់អញ្ចឹងខ្ញុំចង់ប្រាប់ថាធូ VIP គឺបានថាយើងអាចស្លេចទីតាំងស្លេចកន្លែងដើរប៉ុន្តែតម្លៃក៏វាខ្ពស់ជាងធម្មតាដែរអញ្ចឹងណាយើងងាយស្រួលដោយសារហេតុអីតែប៉ុនយើងអាចមកខ្លួនឯងក៏បានដែរប៉ុន្តែបើសិនជាយើងមកខ្លួនឯងត្រូវហត់ក្នុងការបុកឃីងឡានបុកឃីងអូតែខ្លួនឯងទៅនេះយកឲ្យគេរៀបចំមកទៅឥឡូវយើងមកដល់ភូមិមួយគឺហៅថាភូមិមូរ៉ានដែលទីហ្នឹងគឺកន្លែងហ្នឹងគឺត្រជាក់ខ្លាំងមែនទែនដក2អង្សាទៅ3អង្សាអ្នកទាំងអស់គ្នាប៉ុន្តែពួកយើងនៅនេះគឺថាពេលដែលកក់ចឹងទៅមានអារម្មណ៍ថាកក់ក្តៅ family គេទៅពីអោបគ្នារហូតព្រោះហេតុអីត្រជាក់ខ្លាំងអូម៉ូម៉ូវិញមិនមែនបាត់ខ្លួនរហូតព្រោះគេជិតអាកាសត្រជាក់ខ្លាំងណាហើយយើងបានថតរូបស្អាតស្អាតខ្លាំងនៅកន្លែងមួយនោះទេសភាពគេគឺអាចនិយាយថាជាភូមិបុរាណមួយដែលខ្លាប់ឃើញក្នុងរឿងជប៉ុនអើម៉ូពេលដែលដើរលេងដល់កន្លែងត្រជាក់ចឹងគឺបាត់ស្មៅគាត់ហើយចេះសតប៉ប៉ានឹងមកមីតែ2នាក់ស្វីត2នាក់ហ្នឹងទៅហើយនេះគឺប្រហិតដែលម៉ាក់យាយទិញមកឲ្យម៉ាក់យាយថាចេះឆ្ងាញ់ណាកូនបើតែញ៉ាំទៅក្តៅពេកហុយផ្សែងខ្លួនតែម្ដងនេះគឺទៅប្រាំងបិជូដែលខ្ញុំចូលចិត្តអ្នកទាំងអស់នេះដឹងអត់ខ្ញុំទិញនៅស្រុកខ្មែរមកប្រអប់ហ្នឹងពី60ទៅ90ដុល្លារប៉ុន្តែនៅជប៉ុនគេលក់តែ25ទៅ30ដុល្លារខ្ញុំញ៉ាំចង់ឆ្កួតមកតែឆ្ងាញ់ខ្លាំងមែនតើនេះគឺជាផ្សារមកគេហើយនៅកន្លែងដែលគេលក់អវ៉ាន់នៅក្នុងកន្លែងតំបន់ភូមិបុរាណមួយហ្នឹងអ្នកណាដែលគាត់មកលេងគឺឯងមកដល់ភូមិបុរាណមួយហ្នឹងយ៉ាមានកន្លែងទីតាំងថតរូបស្អាតស្អាតនៅកន្លែងហ្នឹងបានដែរហិងច្រើនដែរហើយក៏មានមនុស្សដើរច្រើនដែរអញ្ចឹងវីដេអូទី1បញ្ចប់ហើយចាំមើលវីដេអូទី2បន្តទៀតណា